គ្នាយើង rank ខ្ញុំមកលើ Hero X ផ្កាយ4ហើយខ្ញុំខ្វះទៅ10 point ទៀតទេខ្ញុំឡើង Hero X ផ្កាយ5ហើយអ្នកទាំងអស់គ្នា។ហើយថ្ងៃនេះដែរខ្ញុំនឹងធ្វើឲ្យ Hero ខ្ញុំឡើង Hero X ផ្កាយ5ហើយវិធីសាស្ត្រដែលខ្ញុំធ្វើឲ្យ Hero ខ្ញុំឡើង Hero X ផ្កាយ5គឺខ្ញុំត្រូវតែកើប rank។ ឥឡូវយើងកំពុងតែជិះលើយន្តហោះហើយអ្នកទាំងអស់គ្នា។ខ្ញុំមិនដឹងត្រូវថាត្រូវចុះកើប rank កន្លែងណាកន្លែងណីទេអ្នកទាំងអស់គ្នា។ខ្ញុំសម្រេចចិត្តថាយន្តនៅកន្លែងនេះហើយវារៀងចុង map ដែរអ្នកទាំងអស់គ្នា។ឥឡូវខ្ញុំបានចូលមកដល់ទីតាំងដែលខ្ញុំដាក់គោលដៅហើយហើយខ្ញុំធ្វើការឬក៏ភ្លើងតិចសិនអ្នកទាំងអស់គ្នាដើម្បីទុកដាក់បាញ់រុនគូត enemy ជុំ Victor ពីរដើមអ្នកទាំងអស់គ្នា។ខ្ញុំប្រហែលជាលេង Victor ពីរដើមហើយមើលទៅព្រោះខ្ញុំមាន skin Lucky Mix Victor ពីរដើមតាំងពីចាប់មកដូចអត់ដែរលេងសោះOK អ្នកទាំងអស់គ្នាការកើប rank មួយហ្នឹងខ្ញុំសម្រេចថានឹងលេង Victor ពីរដើមហើយហើយអា skin Victor ពីរដើមហ្នឹងវាក៏ធ្វើឲ្យខ្ញុំដាច់បាយមួយរយៈធំដែរអ្នកទាំងអស់គ្នា។អាការហ្នឹងខ្ញុំសុខចិត្តដាច់បាយអ្នកទាំងអស់គ្នាដើម្បីយកលុយដាក់ពេជ្រចាប់ skin Victor មួយហ្នឹង ជុំអ្នកទាំងអស់គ្នាកន្លែងហ្នឹងខ្ញុំមានអារម្មណ៍ថាដូចមានមនុស្សអ្នកទាំងអស់គ្នាជុំមនុស្សមែនកតុងទីងតាំងកតុងទីងតាំងម៉ូនីណាប៉ាន់តិជុំ Victor ពីរដើមដូចគ្នាប៉ុន្តែมันអាចយកឈ្នះ Victor ខ្ញុំបានទេអ្នកទាំងអស់គ្នាដោយសារតែ Victor ខ្ញុំបាញ់រុនគូតឈឺជាង កាត់មកដល់កន្លែងហ្នឹងគឺថាមនុស្សនៅសល់តែ8នាក់ទៀតទេអ្នកទាំងអស់គ្នាអញ្ចឹងវាសបញ្ជាក់ថាខ្ញុំពិតជាកំពូលមនុស្សដែលប្រកែកើប rank មហាអស្ចារ្យមហាលុតផ្លោះមែន។ អឺអត់ចាំមែនអត់ចាំមែនអត់ចាំមែន។ ហើយសម្រាប់គ្នាយើងណាដែលចង់ដាក់ពេជ្រអីអ្នកទាំងអស់គ្នាអាចដាក់បានជាមួយនឹង website City Top Up។ អ្នកទាំងអស់គ្នាមនុស្សកំពុងតែជិះម៉ូតូកវ៉ៃខ្ញុំហើយអាប៉ែនេះទឿនបាក់កធ្លាក់ទៅលើម៉ូតូហើយមើលទៅងប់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 ទៅចុំអាប៉ែនេះប្រហែលជាមានវិជាស្បែកគង់ដឹងបាញ់អត់ចង់ងើបសោះអ្នកទាំងអស់គ្នា។ឈប់ហើយឈប់ហើយឈប់ហើយរត់ហើយកុំខ្លាំងអស់ច្រឡំបាយខ្លាំងហើយកុំរត់ហើយចុំអានេះបើកឆ្វែតទៀតទេអ្នកនរគ្នាយើងកាក់មុខវាខាងនេះអានេះដល់បែកក្បាលរបស់ខ្ញុំហើយអ្នកនរគ្នាចាំមើលឈប់ហើយឈប់ចុំអាលបយួននេះបុកមនុស្សទាំងរស់ហ្មងហ៎ បើតកមួយសិនការពារគេបាញ់ផ្លោកបែកហើយចង់តាណាចង់តាណាចាប់បកគោលីអូភីងភីងឲ្យយើងភ្លាមឈប់សិនថាឈប់សិនចំមកលបយួននេះជិះម៉ូតូរត់រហូតតាមទៅចិត្តខឹងអាស្រាលីអូគប់ឲ្យកណាមុខងើបលើអា ចំយ៉ាមិនដឹងមនុស្សបាញ់មកពីណាប៉ុណ្ណេះអេចំចំចំលបយួនគេបាញ់ងប់បាត់តែខ្វល់ទេអ្នកទាំងអស់គ្នានៅពេលនេះខ្ញុំឡើង Hero X ផ្កាយ5ហើយយេក្នុងនាមខ្ញុំជា gamer ម្នាក់ខ្ញុំពិតជាសរសើរសមត្ថភាពខ្លួនឯងមែនដែលប្រកែកើ rank ដល់ថ្នាក់ហ្នឹង។